ឥណ្ឌាហាមឃាត់ក្រុមហ៊ុនផលិតយន្តហោះគ្មានមនុស្សបើកពីការប្រើគ្រឿងបង្កប់របស់ចិនឥណ្ឌាក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះបានរារាំងក្រុមហ៊ុនផលិតយន្តហោះគ្មានមនុស្សបើកយោធាក្នុងស្រុកពីការប្រើប្រាស់គ្រឿងបង្កប់ដែលផលិតក្នុងប្រទេសចិនជុំវិញការប្រួយបារម្ភអំពីភាពងាយរងគ្រោះផ្នែកសន្តិសុខនេះបើយោងតាមមន្ត្រីការពីជាតិនិងឧស្សាហកម្ម វិធានការនេះកើតឡើងចំពេលភៀបតានតឹងរវាងប្រទេសជិតខាងទាំងពីរនិងគណៈប្រតិភូក្រុងញូដេលីបន្តធ្វើទំនើបកម្មយោធាដែលបដោតសំខាន់លើយន្តហោះគ្មានមនុស្សបើដែលមានប្រព័ន្ធថនបានយុនិងឧបករណ៍ស្វ័យ Yat ផ្សេងទៀត ពន្តែខណៈដែលអូសាកាមិនឌីយកចិត្តទុកដាក់ជាពិសេសលើការបំពេញតម្រូវការរបស់យោធាមន្ត្រីការពាជិត្រនិងឧស្សាហកម្មបានលើកឡើងថាមេដឹកនាំសន្តិសុខរបស់ហណ្ឌីមានការព្រួយបារម្ភថាការប្រមូលផ្តុំព័ត៌មានសម្ងាត់អាចត្រូវបានទីងយកតាមរយៈគ្រឿងបន្លាស់ដែលផលិតដោយប្រទេសចិននៅក្នុងមុខងារទំនាក់តំណងរបស់យុនហុកមេនុបើកកាមេរ៉ា ការបញ្ជូនសញ្ញានិងការវិធីប្រតិបត្តិការជាដើមចំណាត់ការនេះបានបញ្ថែមការរត់បន្ទឹងថ្មីមួយទៀតលើការនាំចូលគ្រឿងបន្លាស់យន្តហោះគ្មានមនុស្សបើកសើបការ ដែលចាប់តាមតាំងពីឆ្នាំ2020ហើយកម្ពុជាត្រូវបានអនុវត្តតាមរយៈការដេញថ្លៃយោធានៅក្នុងកិច្ចប្រជុំចំនួន2ក្នុងខែកុម្ភៈនិងខែមីនាដើម្បីពិភាក្សាអំពីការដេញថ្លៃលយន់ហកគ្នាមនុស្សបើកមន្ត្រីយោធាឥណ្ឌាបានប្រាប់អ្នកដេញថ្លៃថាឧបករណ៍ឬគ្រឿងបង្កុំពីប្រទេសដែលមានព្រំដែនគោកជាមួយឥណ្ឌាដែលត្រូវបានកេះស្កល់ថាប្រទេសចិននិងមិនត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់ទេជំនវិញហេតផលសន្តិសុខ មន្ត្រីយោធាអាហង្កថាគ្រឿងបញ្គំទាំងនេះមានចំណោះប្រហោងសវត្ថភាពដែលអាចទាញយកទិន្នន័យយោធាសំខាន់ៗឲ្យបានអំពើវិន័យឲ្យអ្នកលួបបញ្ជាប្រភពដើមនៅក្នុងគ្រឿងបញ្គំយ៉ាងណាមិញទីក្រុងប៉េកាំងបានបដិសេធការជាប់ពីពព័ន្ធក្នុងការលួចទិន្នន័យតាមអ៊ីនធឺណិត គបបញ្ជាក់ថានាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមោឌីបានស្ way រកការកសាងសមត្ថភាពយន្តហោះគ្មានមនុស្សបើករបស់អង់ឌីយ៉ាដើម្បីរៀបរៀងការគម្រាមគំហាយពីបរទេសរួមទាំងពីប្រទេសជិនផងដែរខណៈដែលกองកម្លាំងរបស់ប្រទេសទាំងពីរបានប៉ះទង្គិចគ្នានៅតាមព្រំដែនដែលមានវិវាទនៅក្នុងរយៈពេលប្រពន្ធមួយឆ្នាំថ្មីៗនេះ ប្រទេសឥណ្ឌាបានត្រៀមថវិកាចំនួន19.77ពាន់លានដុល្លារសម្រាប់ដំណើរប្រកម្មយោធាក្នុងឆ្នាំ2023ដល់ឆ្នាំ2024ដែលក្នុងនោះ75%ត្រូវបានបំរុងទុកសម្រាប់ឧស្សាហកម្មក្នុងស្រុក